chịu xâm lên sạc cùng bố rấy ông cờ. Dennis, would you some lane sakum Borei Angkor? Would you some lane sakum Borei Angkor? Sai cheng pi machak mandol vapatok my pipok lo. Tang na le leg, sam sapi chet sap mui. South Chicken Road, Krong Roland. Rod, North Carolina, Rod, America. Bichu some lane sa kumbarai yanko. Chia some lane promo padom kmai chum wing sa kolo. Nam bay thai ra sa ka pia vapatoa. Arayatoa. Tum niem tum loa. Prope ni. Nâng ạ tạ sinh nhàn chết khmai ở ban công vùng to riêng tờ. Cám vị thịp sai rồi bó xâm lên vị chú xạ công bà rây ông có, rúa miến, bó ra miến chết, bót vị cha ra nạ cả thá, nâng nê tìp xem xếm, đô chía, bó vót tà xa, xong công vị chía ọp rúm, xác xná, vót vật thóa, nâng nê tì vê tì ca xa rây, lạ nâng lạ. Bad, can you pack out a knack in your bad? Can a sock soon grab to I bunkum, pretera nutira, jetty sakara. Soon chum rib sour, on low net, genus dub, the chute some lanes at gum, brayanko, jetty rob an. Boating lie boon braca, good a you, one nut, sock cat pellet. So mean doll, paradigicon, corporal on, no low net nying, or ban sop carl, sop villa, thawing toe, come by clean, clear lie. បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ ដែលរីកាពីប្រទេសកម្ពុជាប្របាយការណ៍របស់លោកប្រធានអុកសឿមនិងនេតិអានប្រត្រៃបៃដកបាទបន្តទៅទៀតនេះសូមអរលោកនាងស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរីកាដោយនាងមានសម្បត្តិពីទីក្រុងភ្នំពេញចំណុចនេះខ្ញុំសូមអរគុណដើម្បីនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនជួយបញ្ជូនគុំរៃយ៉ាត្រូវបានដាល់លែងនៅថ្ងៃពុធនេះបកប្រឆាំងកម្មវិធីជាមួយគណៈបកកម្មាណៃនៃសាធិពលរបស់លោកហ៊ុនសែន លោកហ៊ុនសែនបានលើកឡើងថាអ្នកវិភាគចេះត្រឹមតែជាគឺត្រូវមានទោសកូរ៉េខាងជើងស្នើសុំដោះលែងជនសង្ស័យ3នាក់ដែលជាប់ឃុំក្នុងករណីឃាតកម្មលោកគីមចុងណាមប្រមុខការទូតហ្វីលីពីនបង្ហាញមន្ត្រីសង្ស័យលើដំណោះស្រាយបញ្ហាជំនួសសមាជិកខាត់ដំបងនេះខ្ញុំសូមជូនព័ត៌មានពិសារជួយបញ្ជូនគុំរាយ៉ាត្រូវបានដោះលែងនៅថ្ងៃពុធនេះ យុវជនកងរាយ៉ាដែលជាប់ចោតពាក់ព័ន្ធទៅនឹងការប៉ុនប៉ងធ្វើបដិវត្តន៍ពណ៌ត្រូវបានមានសេរីភាពវិញហើយនៅថ្ងៃពុធនេះបន្ទាប់ពីអនុវត្តទោសឲ្យជាប់ពន្ធនាគារ15ខែរួចមកនិយាយដោយរំភើបចិត្តថែមទាំងរលីរលងដោយទឹកភ្នែកកងរាយ៉ាបាននិយាយថាលោកអគុណដែលរដ្ឋាភិបាលចាប់ខ្លួនលោកដាក់ពន្ធនាគារដែលធ្វើឲ្យលោកស្ទើរតែផ្លាស់ប្ដូរទាំងស្រុង យុវជនរូបនេះបានបន្តថាការរស់នៅក្នុងពន្ធនាគារមួយឆ្នាំកន្លះលោកបានស្វែងយល់ជាច្រើនទទួលបានបទពិសោធន៍ទាំងជួចចិត្តផងយុវជនបានសម្ដែងការអស់សង្ឃឹមចំពោះអ្នកធំក្នុងជរដ្ឋាភិបាលតឡាកាដែលលោកថាចង់បំផ្លាញទឹកចិត្តយុវជនប៉ុន្តែលោកបន្តសកម្មភាពមិនរៀងថយទេ Okay,
ចាប់ខ្ញុំដាក់ពន្ធនាគារបិសោតបាទជារបងខ្ញុំអរគុណដល់រដ្ឋាភិបាលដែលបានចាប់ខ្ញុំដាក់ពន្ធនាគារឡើងដល់សំទឹកផ្លូវគេបាទថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនតើតែបានរួចចេញផុតពីពន្ធនាគារបិសោតបាទជារបងខ្ញុំអរគុណដល់រដ្ឋាភិបាលដែលបានចាប់ខ្ញុំដាក់ពន្ធនាគារឡើងដល់សំទឹកផ្លូវគេបាទថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនតើតែបានរួចចេញផុតពីពន្ធនាគារបិសោតបាទជារប
rừng mòn. Bị môn tập kết nông hà sắp phía rồi, lời về lơ mở rồi phía rồi tiệt. Nhóm nó tập to càng nghiệp nhóm, nằm bay bà tế chết nhóm, nằm bay sử cung nhóm, bố rốt nhóm. Hồi... Bố sọc đai xâm rạp ở lục thông thông rồi thả ba tà lạ cá, để chọc một plan dụ chôn tập kết dụ chôn. Mình tay bài thuê ao dụ chôn rút ní, cư miên cùng lăng căn đặc lăng, tập kết căn ở rừng mòm, nằm bay bà tế chết. Nhưng mình bỏ bóng ca nghe đây khi bạn phơ dạ phê phía bây chân nam tế. Nhưng nói ta bật to rồi hốt. Nhưng bằng an dụng phơ, nhưng bằng thay tâm sức hợp hiệp. Hát bàn, đồng bây ọc cắt trên mô vinh, nhưng nâng bật to sẽ cảm kiếp bởi nhóm. Nhưng nâng mình đi chương thôi xong bây tại mùi trùng hiến, mùi mì lì mạc. Nhưng nâng tên mục chơi riêng rồi hốt, đồng bây bật thịt chết khiếm. Cô kê xâm ra chờ. Khang tà la ca khi mà anh cho cầm hô mắc cái quạt cầm học trong tập tua lưu tra tai bờ chiêu bờ rót khmer thạc trong khóc bàn trong tập tua tiệp bùa tà la ca sông khmer chia tà la ca đại khoa chủ tịch thua bờ chiêu bờ rót khmer sẽ khuyên chủ tịch thua na phần tai tà la ca mình đại ao chủ tịch thua bờ chiêu bờ rót khmer tệ chẳng bao nhiêu hàng nội vô bài chẳng bao động cơ xanh xanh nơi trong này chôn chọc không chẳng có kiện giấy tha miên lôi miên chủ tịch thua bật bật cọt nơi cai trong đằng xa xa phần tai một nông nhầm đằng bật bật hãy khi nào mình phơi cá chay chay về nơi phơi đáy khi nào miền tây phía bình lề rồi nhầm đang chay chay sản phẩm nhầm khi nào miền cà phê khai thế quân đội nhiệt kia nhầm top score hay chẳng nhầm miền cà phê khai khi nhầm sông bạch chạy tha khi nhầm ở tại cái bờ tây đặc khan miền đường ấy cái đó khi nhầm slap nó lừa tất đây khi nhầm đặc khan khi nhầm ở đây chạy trên bị tất đây khi nhầm ban này hãy khi nhầm khai khi nhầm nơi tại bên trên bờ tây tiệt trên mặt tay ở khang trên môn nhưng mình khá vậy hồi trong nơi trên mặt tay tam biệt ra này bắp đại bán chay chẳng rồi thông một nỗi chẳng bắt được gặp xem xe trên tới trong tay ca riêng bật to hồi nhóm của tay ca thuê càng như sừng cung bật to chia với sai cứ nhóm chào rom lơ với sai ập rom đây nhóm kết tha biết cái chia với sai ăn được hiệp nơi không sừng cung hồi tay ca chỉ chạm bạch vân tay nhóm đăng tha rồi ngay đi sừng cung dương tây ban một pull đôi sra bay trường riêng khang bên tèn nhưng mình đang tha dù với chôn khmai nó phải là lấp rương lý rực ọt thì bản tay khi mình chia diễm đảm bài miễn vì xảy ọp rung bản tay cầm chia càng lại vậy khi nhóm ọt toàn cho bác tha xả la đọc đáy kê tự tu khi nhóm tế bản tay khi nhóm nơi ta chọn riêng xả la đọc đáy hỏi bác khi nhóm nâng riêng xả la mùi xanh chứa đầy miễn khôn hiệp lo chừng mà con ăn sắp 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 con con ăn sắp con ăn sắp con con xin cho con bán hai bán nhau con bán ở con kẹt ngót kia thì bạn mau đi xuống.
ស៊ូគឺគាត់ស្នេហ៍គ្រប់យ៉ាងបងយុវជនកុងរ៉ាជាគឺជានិស្សិតផ្នែកវិទ្យាសាស្ត្រនយោបាយឆ្នាំទី1នៃសាកលវិទ្យាល័យខេមរៈត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី20ខែសីហាឆ្នាំ2015ក្រោយពីយុវជនរូបនេះបានបង្ហោះសារបដិវត្តន៍ប៉ុននៅក្នុងករណី Facebook របស់ខ្លួនក្រោយមកសាលាដំបងបានសម្រេចប្រន្ទាទោសកុងរ៉ាជាឲ្យជាប់ពន្ធនាគារ18ខែពីបទយុយងឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចរំខានដល់សន្តិសុខសង្គមប៉ុន្តែមានការលើកឡើងថាអ្វីដែលយុវជនកុងរ៉ាយ៉ាបានបង្ហោះលើ Facebook នោះគឺជាការបញ្ជាមតិតែប៉ុណ្ណោះបកប្រឆាំងថាមិនជាជាមួយគណៈបកកណ្ដាលអំណាចនៃសាធិបតរបស់លោកហ៊ុនសែននេះគឺជាការបញ្ជាក់ពីលោកស្រីមួសខួរក្រៅពីជួបជាមួយសកម្មជនគណៈបកប្រឆាំងនៅក្នុងពន្ធនាគារព្រៃសរកាលពីថ្ងៃម្សិលមិញការប្រជុំមុននឹងចូលសភាណាមិនមែនតែក្នុងពេលទីងអង្គនឹងទីប្រជុំសភានៅអចិន្ត្រៃយ៍យើងបានសុំកុំអោយដាក់របៀបវិរៈយើងសុំជជែកគ្នាយើងសុំអោយយកការទីមួយយើងថាមិនបាច់អោយមានទេព្រោះការវិសោធនកម្មនៅរយឆ្នាំ1997នេះពីព្រោះរហូតដល់ពេលនេះយើងអត់មានបញ្ហាអីផងហ្នឹងទៅទៅវិញយើងត្រូវតែលើកស្ទួយអោយគណៈបកដតីទាំងអស់មានទីលានពជាតបតៃនៅក្នុងការប្រយុទ្ធនេះគឺប្រយុទ្ធដោយរបៀបណាដោយសន្តិវិធីដោយយកគោលការណ៍គណៈបករបស់ខ្លួនយកទៅជជែកគ្នាយកទៅប្រជែងគ្នាចាតែក្នុងរឿងដែលថាយើងអត់ចូលនឹងមិនត្រឹមត្រូវទេយើងចូលជជែកនៅក្នុងអចិន្ត្រៃយ៍ហើយទោះបីមួយឃ្លាក៏មិនយកដែរហើយយើងជជែកដើម្បីមិនមែនដើម្បីការពារយើងទេយើងជជែកសូមឲ្យនីតិវិធីនៃការមុននឹងដាក់ចូលសភាសូមឲ្យអង្គការសង្គមស៊ីវិលសូមឲ្យគណៈបកដតីទៀតគេមានឱកាសនឹងជជែកផងជជែកយ៉ាងម៉េចបើសិនជាសម្ដេចនាយកមានប្រសាសន៍មិនបានតាំងពីសប្ដាហ៍ផងចេញមកអ្វីទៅតាមប្រសាសន៍សម្ដេចហើយមិនទាន់អចិន្ត្រៃយ៍គណៈកម្មការពិសេសគ្រាន់តែមើលមិនបានពីថ្ងៃផងចេញមកជាកោះអញ្ជើញសភាវិសាមញ្ញទៅហើយយើងយល់ឃើញថាមិនមែនជាឆន្ទៈរបស់ប្រជារាស្ត្រខ្មែរទេជំហានយើងមួយជំហានមួយជំហានឈានទៅពង្រឹងលទ្ធិប្រជាធិបតេយ្យជំហានយើងអត់មានចាក់ថយក្រោយបានទេពីហើយទោះបីកលៈទេសៈណាក៏ដោយយើងមិនទុកថាយើងជាគណៈបកប្រឆាំងទេយើងជាភាគី1នៅក្នុងការកសាងលទ្ធិប្រជាធិបតេយ្យហើយសូមឲ្យភាគីដទៃទៀតអាចមានឱកាសស្មើគ្នានៅក្នុងការជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅប្រទេសជាតិយើងលោកហ៊ុនសែនបានលើកឡើងថាអ្នកវិភាគចេះត្រឹមតែជាគឺត្រូវមានទោសនៅព្រឹកថ្ងៃនេះលោកហ៊ុនសែនបានចូលរួមក្នុងវិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភ្នំពេញអន្តរជាតិលោកអះអាងថាលោកក៏ជាអ្នកវិភាគសង្គមដែរដែលសាមវិភាគត្រូវហើយទើបធ្វើឲ្យកម្ពុជារួចផុតពីសង្គ្រាមមានសន្តិភាពដូចសពថ្ងៃអត់ទេស្ដាប់ឲ្យច្បាស់អ្នកបើបានជាជ្រុលធ្វើជាអ្នកវិភាគប៉ុន្តែចេះស្រុកខ្មែរវាមានអ្នកវិភាគអ្នកថានិងអ្នកជេរវាចឹងអាវិភាគហ្នឹងខ្ញុំចូលចិត្តណាស់អ្នកវិភាគឲ្យតែអ្នកឯងចូលក្នុងកម្រិតវិភាគពិតប្រាកដប៉ុន្តែបើអ្នកឯងចូលជេរហើយអាហ្នឹងច្បាប់គេចែងឲ្យអ្នកឯងមានទោសអាហ្នឹងវាត្រូវតែមានទោសបើចេះយើងពិនិត្យមើលកាលពីសម័យមុនឥឡូវនេះមិនដឹងយ៉ាងម៉េចទេព្រោះខ្ញុំមិនតាមណាសម័យមុនឧទាហរណ៍និយាយពីរឿងបញ្ហាតេតិននឹងគេរៀនដល់រឿងទុំទាវណាគេមិនអោយវិភាគថាតើតួអង្គណាយ៉ាងម៉េចតួអង្គណាយ៉ាងម៉េចគេមិនអោយយើងវិភាគអោយកូនសិស្សនឹងវិភាគណាតើកំហុសនេះជាកំហុសយាយផាន់ឬកំហុសអរជូនតើជាកំហុសរបស់ស្ដេចឬក៏ជាកំហុសទុំអំពីការមិនប្រើរាជសារដើម្បីការពារខ្លួនគេមិនឲ្យយើងវិភាគខ្ញុំចូលចិត្តណាស់អង្គុយវិភាគចង់អង្គុយ5ម៉ោងជាមួយខ្ញុំក៏អត់បញ្ហា
วิพีขย่อมเข้าวิพีได้ปนใจอาเมนมาวิพีมาอันนี้สำหรับอนุอนุสำหรับอนุอนุสำหรับอนุจังเมียนไปซอดเด้อนุก็คงชงอลไปคงชงอลไปโยคลิปมาเมื่อละสมจำนะน้องจำนำอยู่จนยืนน้องจำนำไปจีจนยืนสไรเพียบระบายยืนเมียนปรุงแดนจมูกสไรเพียบเนี่ยดอกเต้จำหมายชั่วบ้าเลยจำหน่อยดิก้มบ่มเพี้ยนก้มบ่มเพี้ยนหายขย่มสังคมท่านเนี่ยสู้ก้มสู้เนี่ยได้เนี้ยเมียนกำรัดเตี้ยเป๊กหายสู้ดังดาวตอนจะฉลาดเยอะหายฉลาดก็ท่าบาบานเจฮุนแซนเติมระบายชั่วโมงไอ้ไซชเนะไซชเนะขย่มเวียนเหมือนตอนเคยท่าสัญญาชเนะนั่นวันนั้นแต่หน้าสัญญาชเนะนั่นแต่หน้าจำชเนะสันเตยจำปากกาเมียนนักล่าเฮียนต่างหางท่าดอยชนำปีปอนดับผมใบหนังเต้าปากกราบเยอะปากกราบเยอะแต่เดียพอยังอ่านตัวสกอร์ลันพอร์บอชแล้วเวียไอตีดังดอชนำปีปอนดำใบตาวิชนะไอบ่าวมันประกอบลำนายเวียนังประกราบตอบนักได้ไอ้ซ้อเวียเตยรู้จ้ะจำบอชนาทายจำกรมประชาธรรมนุนปากการู้ใช้คณะกรรมการเชียร์เรียบจอมกาบอชนาปักกะเพลกาบานเต้ไม่ก็จำใบปักกะเปียเลยปักกะลัดบอชนาเปียเลยได้เหมือนตอนบานบอกบอกโอ้ยชนะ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 โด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 บานตาโดไปในแก่กุ๊กตะในขนมกุ๊กตึงเจ้าไอ้ยาใครเจ้ากี่นังมวยตีปีปรุงประตูในสไลเพียร์หรือว่ายังเมียนปรุงประตูจะมวยนั่งสไลเพียร์หรือว่าเนี่ยเด็ดตีมันไอ้บังเพียนดิบ้านไหนแต่ปะสไลเพียร์หรือว่าเนี่ยเด็ดตีคือจะบ้าจะเบียดเรื่องให้มันท่าเรื่องจะบกกลนั่งบกกลหรือนิติบุคคลนักบุคคลหรือนิติบุคคลนักนิติบุคคลนี่สมบัติจะปรุงขั้นในสถาบันระบอบชีวิตก็ตรายเมียนใจบอดกระทานกับนัดระบอบวิในขณะอาการนุ่งผ่องได้ลงหุ่นแซนบางประกาศฟูจิตเนียกามวยชนำปิ้งเลอเนี่ยซาปอดเมียนเตียงอ้อเตอร์ไซปอดเมียนปีมิกรอนามิโทเตียงอ้อได้อาหารทางมีกระทรวงการท่องเที่ยวอ้อมมันเป็นเจริญบารอดเต้คือเจริญบารอดไอกระจุนจึงเมื่อคืนนู้นได้หลุดหุ่นแซนบานเป็นเจ้าท่าแต่บรรจุขนมตุลสับได้เชี่ยสมเลยรู้ท้ามีกระทรวงการท่องเที่ยวบารอดไอกระจุนในปีนี้การหายจุลกลายเป็นนี้ก็เตรียมบรรจุตามสาย SMS ติดท่ามีกระทรวงการท่องเที่ยวคือเจริญบารอดไอกระจุนตีหลุดหุ่นแซนบานออฟออสซาโต้ดาวเทนิกีเอซิลิดาได้บานเฟอร์การพลับโดสัญญาตามการสนับสนุนบอลลูในประเทศไทยที่โลกบาลสนามสมดุลการเตือนกีปราศาสตร์อัยประโยชน์สัญญาณบอกล้วนปลัวสัญญาณุอาจเฟอร์อัยปรอดเมียนกาเยจรามท้ากว่าจุดแปดเลยระบอกรัฐมันไม่จะระบอกไอกระจุนตีวิสัทนากรรมฉบับสตรีขณะปั่นนโยบายระบายบรรจุดาวขณะกรรมการจุ่มในประสพีสกเรนสนาฉบับสตรีวิสัทนากรรมขณะปั่นนโยบายดาวจมรองจมราดาวสพีบานอนุมัติการวิธีในที่มาเผยกลุ่มเพื่อบานแทรดได้ขณะกรรมการจุ่มในประสพีหายบรรทบไปขณะกรรมการจินไตรสพีบานบางเกิดบรรจุการบริเสียทั้งในที่มาเผยมวยไข่กลุ่มเพื่อมาสมัยแนะนำเปลี่ยนประสบเพียรลูกม่อมบนเลี้ยงบานแถลงท่ากระรับสพีบานบรรจุฉบับทำไมนี่เตอร์ข้างคณะกรรมการเชิญไตรประสบเพียรบานบ้านเกิดประชุมเพลี้ยมได้ไปเป็นนักมือดำรองฉบับมือหนีลูกม่อมบนเลี้ยงบรรทัดท่ากระดูกเพียรสายจังพอพอจิตปีม้องคณะกรรมการติการเชิญไตรกบันมัดเนื้อประกอบชุดในคณะกรรมการจุ่มในประสบเพียรได้ไปบรรทัดปีนัด
អ្នកនាំពាក្យរូបនេះបានបន្តថាក្នុងកិច្ចប្រជុំគណៈកម្មការចិនត្រៃនេះក៏មានការចូលរួមផងដែរខាងសមាជិករបស់គណៈបកសំរងស៊ីដោយពួកគេស្នើសុំអនុញ្ញាតដើម្បីពិភាក្សាបានលម្អិតជាងនេះប៉ុន្តែសមាជិកសភាបកគណៈបកកម្មាណៃបានធ្វើការបដិសេធ ស្នើសុំច្បាប់នេះត្រូវបានសមាជិកសភាបកគណៈបកកម្មាណៃចំនួន66រូបបានលើកដៃអនុម័តកាលពីថ្ងៃទី20ខែកុម្ភៈដែលគ្មានវត្តមានគណៈបកប្រឆាំងចូលរួមឡើយមកចាត់ថានអន្តរជាតិនិងជាតិបានវិគុណចំពោះការធ្វើច្បាប់ថ្មីនេះដើម្បីរំលឹកដល់សេរីភាពខាងអ្នកនយោបាយជាពិសេសគឺគណៈបកប្រឆាំងនិងជាការដើរថយក្រោយផ្ទុយពីលទ្ធិប្រជាធិបតេយ្យកម្ពុជា សំងំអចារ្យបរមព័ត៌មានអន្តរជាតិវិញកូរ៉េខាងជើងស្នើសុំដោះលែងជនសង្ស័យ3នាក់ដែលជាប់ឃុំក្នុងករណីឃាតកម្មលោកគីមចុងណាមស្ថានទូតកូរ៉េខាងជើងប្រចាំប្រទេសម៉ាឡេស៊ីបាននិយាយថ្ងៃនេះថាជនសង្ស័យ3នាក់ដែលត្រូវបានសម្រេចមកម៉ាឡេស៊ីចាប់ខ្លួនពាក់ព័ន្ធទៅនឹងឃាតកម្មលោកគីមចុងណាមនោះគួរតែត្រូវបានដោះលែងជាបន្ទាន់ ស្ថានទូតកូរ៉េខាងជើងបាននិយាយក្នុងប្រកាសព័ត៌មានមួយថាស្ត្រីកាលីខិតឆ្លងដែនវៀតណាមម្នាក់ស្ត្រីជនជាតិឥណ្ឌូនេស៊ីម្នាក់នៅបរតជនជាតិកូរ៉េខាងជើងម្នាក់ត្រូវបានសម្រេចមកម៉ាឡេស៊ីចាប់ខ្លួនដោយគ្មានហេតុផលលោកគីមចុងណាមដែលជាបងប្រុសម្ដាយទីតេជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនត្រូវបានគេធ្វើឃាតនៅប្រជិនថោអន្តរជាតិទីក្រុងកូឡាឡាំពួរកាលពីសប្ដាហ៍មុនអំឡុងពេលលោកត្រៀមខ្ល
ដែលមានការចាប់ខ្លួនជាប្រចាំរបស់ក្រុមហ៊ុនអាកាសចរបស់រដ្ឋម៉ាឡេស៊ីក៏ស្ថិតក្នុងចំណោមជនសង្ស័យដែលសម្រាប់កិច្ចតាមចាប់ខ្លួនដើម្បីសាកសួរចម្លើយបន្ថែមទៀតផងដែរ ប្រមុខការទូតហ្វីលីពីនបង្ហាញមន្ត្រីសង្ស័យលើដំណោះស្រាយបញ្ហាជំនួយសមាជិកខាងត្បូងរដ្ឋមន្ត្រីការបរទេសហ្វីលីពីនថ្ងៃនេះបានបង្ហាញមន្ត្រីសង្ស័យចំនួនអត្ថប្រយោជន៍ដែលទឹកជីវប្រជាជនមិនអាចដោះស្រាយបានជារៀងរហូតប៉ុន្តែលោកថាវាគឺជាការប្រសើរបើចិត្តទុកបញ្ហានេះមួយដុំចូលរួមជាមួយទីក្រុងប៉េកាំងនិងបញ្ជាការប្រជុំបកដាក់គ្នាដោយអាវុធ ដោយការពិសេសនៃសម្រាប់ជិតរបស់ភីលីពីននៅដូចទេថាមិនបង្ខំចិនឲ្យគ្រប់តាមសេចក្តីសម្រេចរបស់តុលាការអន្តរជាតិកាលពីឆ្នាំមុនពមុខការទូតហ្វីលីពីនលោកផើវីកតូបាននិយាយថាភាគីទាំងពីរបានឈានដល់ចំណុចចប់គាំងដែលមិនអាចបំបែកបានហើយនាយកល្អគួរតែទីផលប្រជាបានច្រើនជាអតិប្រមាពីទីក្រុងប៉េកាំងទៅវិញ ក្នុងអំឡុងពេលឆ្នាំ2020លោកបាននិយាយថាជំហរនគរបំណងជាយុទ្ធសាស្ត្ររបស់ចិននៅសម្បត្តិចិនខាងត្បូងបានបង្ហាញថាគ្មានដំណោះស្រាយអាចកើតមានឡើងទេចិននៅអាមេរិកបញ្ជាក់ឡើងវិញពីសារសំខាន់នៃទំនាក់ទំនងទ្វេភាគីមន្ត្រីការបរទេសអាមេរិកនិងសមាជិកក្រុមប្រឹក្សារដ្ឋចិនគឺលោកយ៉ាងជីឈីងបានបញ្ជាក់ពីសារសំខាន់នៃទំនាក់ទំនងប្រទេសទាំងពីរអំឡុងកិច្ចសន្ទនាតាមទូរស័ព្ទ អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកម៉ាក់ដូណាល់បាននិយាយក្នុងប្រកាសព័ត៌មាននោះថាភាគីទាំងពីរបានឯកភាពគ្នាទៅរំលឹកការចាំបាច់ក្នុងការដោះស្រាយការគម្រាមកំហែងទ្រឹស្ដីភាពតំបន់ដែលបង្កឡើងដោយកូរ៉េខាងជើងអ្នកនាំពាក្យរូបនេះបានបន្ថែមថាមន្ត្រីជាន់ខ្ពស់ទាំងពីររូបរបស់ប្រទេសទាំងពីរក៏បានពិភាក្សាអំពីទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មដែលប្រទេសទាំងពីរអាចធ្វើការរួមគ្នា ចាស់សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា សមាជិកសមាជិកានៃសហគមន៍រែងគរជាទីមេត្រីឥឡូវនេះខ្ញុំបាទទីបំផុតបានវិលមកចន្ទដីមករែងគរយើងវិញហើយគឺមកពីទីក្រុងឆាឡុតដោយលោកយូសរុនបានជួលដំណើរខ្ញុំបាទត្រឡប់មកដល់ទីកន្លែងចាស់របស់ខ្ញុំបាទវិញបន្ទាប់ពីបានធ្វើពិសាការបីខែមកគាត់បាទគឺថាលីពេលត្រូវចំរដូវក៏ចាប់រាំងហើយបាទមកដល់ព្រៀមក៏ហួស ទៅប្រឡាយទឹកដើម្បីមើលស្ថានភាពទឹកថាទៅធ្វើស្ពានបានឬមិនបានមកទៅបានដល់កន្លែងធ្វើស្ពានទេក៏ប៉ុន្តែបានដល់ប្រឡាយ
khang đam tì cứ chờ về bạn đua cả cho phiêu môn nâng mình toàn bàn chụp chai về tránh tàu về mình rối bạn thay nít hiểm bạn chập chặt chén chụp chai phơi plau nâng ở về từ lồng từ ly là mình bị pro đam chờ về đua chàng pi đam chờ cả thom đua sẽ quên được khả năng palai palai có về về bạn nâng cả về bạn nâng ôm nâng tì thuần thuần nâng mà thầm thầm mà ni mùi ya thiết ស្លឹកឈើផ្កាយក៏ចាប់រីកស្គូស្គីខ្លះហើយបាទឃើញថារដូវស្លឹកឈើលាស់បានវិលត្រឡប់មកវិញហើយហើយនេះហើយខ្ញុំបាទមានការងារធ្វើច្រើនណាស់គឺថាសម្អាតពីរដូវរងានឹងចេញទៅដើម្បីរៀបចំទីកន្លែងសម្រាប់ចូលឆ្នាំរបស់យើងបាទនេះជារំបូងហើយក៏នឹងគោះគល់ឈើគោះអីបន្តទៅទៀត បានទៅលំទលាមានគ្នាតែបីនាក់ទេបាទគឺខ្ញុំបាទលោកសោសុភ័ក្រហើយនឹងលោកមកសំរឿនតែបីនាក់គាត់មិនដឹងនិយាយធ្វើបានប្រហែលទេបាទក្នុងពេលមួយខែពីរខែនេះបានដើម្បីចូលឆ្នាំបាទចង់រៀបយ៉ាងតាន់តោះបាទឃើញថាវាការងារច្រើនហើយក៏នឹងដាំដំណាំធ្វើដីធ្វើអីនឹងច្រើនណាស់បាទហើយនេះសូមទានជ្រាបខ្ញុំបាទត្រេកអរណាស់បានវិល ចូលទឹកដីបរិញ្ញាវិញដោយសមត្ថភាពហើយក្នុងសុខភាពក៏វារឹងមាំដូចធម្មតាបាទមានការប្រែប្រួលអ្វីទេបាទសូមសង្ខេបសេចក្តីរាយការណ៍ខ្លីត្រឹមតែប៉ុណ្ណេះចុះពីព្រោះថាវានៅអស់កម្លាំងនៅឡើយគាត់ធ្វើដំណើរជាយន្តហោះតាំងពីដល់ឡាស់ទៅឆាមកវ៉ាស៊ីនតោនឌីស៊ីជាវ៉ាស៊ីនតោនឌីស៊ីមកទីក្រុងឆាឡុតដល់ឡើងឡានពីម៉ោង2ឆាឡុតនឹងមក การบริโกเทียนบาทดำเนินเพลงชายบาทอันนี้ก็สมเมตตาคันไตไปโตคือตาการเงียบว่าเยอะเพื่อดำเนินทำออกไปยิ่งบาทก็หนึ่งเรียบจำการเงียบไปเพลงเชียงจานาเทียนเมียนไปที่บนโชชนำในเชดามหมายสมกับปริตาในครั้งใครบนโชชนำนกยังก็เมียนไปที่ปุตเทียปิไซพองคืออภิไซประปุตรูป ថ្មធ្វើពីស្រុកខ្មែរមកហើយយើងក៏បានជៀវនឹងមកដល់ថ្ងៃទី20ម្បួនខែមេសាចូលមកតាមកលប្រធាននៅទីទឹកដីបរិញ្ញកោតាមគោលបំណងដែលលោកអ្នកប៉ាប្រាថ្នាបានចូលលុចចូលកាសហើយនោះហើយនេះក៏សូមអញ្ជើញលោកអ្នកម្ចាស់ព្រះពុទ្ធរូបដែលបានលោកអ្នកម្ចាស់ព្រះពុទ្ធរូបដែលបានចូលលុចចូលកាសនឹងជួយមកអនុមោទនាកុសលបើប្រមាណមកទេក៏សូម เมตตาจับกสอลสาธีขนมบอลโจชนำหนุ่มพองขนมบอลปุถีพิไซหนุ่มพองไอขนมกาจังสหุยพิยาเทศนาบดีหนุ่มพองมาตามแต่ใส่กระดิ่งจืดในขนมสมบัติได้เข้มบานถึงดับพิยาจูนตะขนมติดขามงนี้บาทสมอคุณสมจมเรียบเลี้ยในตีมาไปประมวลแค่เมษาฉน้ำ ปีปอนดับปรมปีขามงนี้หนึ่งบ้านจูบเนี้ยดาวตึกในเบรงโกจูนโตสับชาตกาคเนียทมิงทมบดอยหยิ่งยมสังคมตกอนาคตระบายเยอะหนึ่งบ้านรุงเรืองโซมาไปโตโซมจมเรียบเรียยมบ้าดาวคำซื้อบริการจูนสนับปีกรองเราแลนรอดนอตไกลนะสารรถอเมริกปิตึกได้เบรงโกโรบะลูกเนี้ย